ក្រំក្រំស្រីណាអើចុះកូននឹងវាទៅណាអត់ទៅណាអីចុះស្អីហ្នឹងកូនអត់ណាវាចង់កសាយប្រសាទអីហ្នឹងបានតែទេទេចាញ់ពីបន្ទប់ទឹកឲ្យមកឈរធ្វើស្ញាញ់ហ្នឹងហើយកូនឯងវាអត់មិចហ្នឹងហ៎ខ្ញុំព្រោះថាមកពេញម៉ាក់ស្ញាញ់ហ្នឹងអត់ហើយអូម៉ែអានេះមិនមិនម៉ាក់ស្ញាញ់ទេគឺម៉ាក់ស្មៃលីងណាម៉ែបាត់មែនឯម៉ែម៉ាក់ស្មៃលីងស្មៃលីងឆ្នាំដល់ថ្មីរូបមន្តពីសាររដ្ឋអាមេរិកថ្មីល្អសស្អាតដល់សាស្មៃលីង